ីផ្លូវពីនោះមកពីនេះទៅចាស់រហូតតែទឹកជ្រោះនៅមុខណាមិញហ៎ទៅមុខទៀតទៅទៅទឹកជ្រោះមកបងតែយើងមានពេលតិចយើងត្រឡប់មកវិញដូចជាអីណាឥឡូវនេះយើងស្គាល់ចឹងទៅយើងពេលនេះមិញអត់ជូនមកយើងអាចមកបានចាប់ពីនេះទៅដល់ណាពលានទៅគេកាយក្បត់ព្រំទេអូអាគេទៅមុខទៅមុខទៀតផ្លូវនេះទៅពីងចោលឡើងលេងរួចដល់ឯនេះឡើងទៅពីងឡើងលេងរួចហើយគ្រោះគឺរត់ត្រាស់អូឡើងយ៉ាងមិនមកពីថ្ងៃហើយដឹងដល់អត់ភ្លៀងអាចទៅគំស្វាពីនៅសាហារ៉ាអើព្រះយ៉ាណាកន្លែងសัตว์ហ្នឹងបងវាស្មៅសัตว์នៅនេះព្រៃអភិរក្សណាមិនណែដែនដែនវារួមទៅហ្នឹងដែនទាំងអស់បាទតែកន្លែងចាប់ពីមានសัตว์ព្រៃទៅណាទៅក្នុងខ្ញុំហ្មងទៅអត់ធ្វើដៃក្នុងបាទទៅធ្វើអីដើរមើលដាជីដុល្លារទៅប៉ុណ្ណឹងអស់ទោះមកលកោត្រីក៏មិនឲ្យជីមកនេះវិញទេសភាពដែរស្អាតស្អាតមានអីដល់ជើងនេះវាទៅវិញថ្ងៃអាកន្លែងនេះមកចាប់ដាក់បំពង់ស្អាតនេះជីហើយមានមកឆ្លងតាមទូរីបង្គុកតែជីជីនោះទៅអានោះសាស្ត្រានតាមគេជីអីបើមានប៉ុណ្ណេះនំពេញជីដើរលេងអីល្ងាចឡើងបល់ពេញហើយស្វាយខ្ទេចអត់អីទេតំបន់ហ្នឹងស្មៅហ្នឹងដុតហើយឆ្នាំក្រោយវាធំចឹងទៀតអត់មកទេនៅមណ្ឌលគិរីគេមានស្ទេសភា3ខែនេះគឺបៃតងខៀវខែ11 12អីហ្នឹងគឺបៃតងហើយពណ៌មាសដល់ខែ2ខែ3ខ្មៅវា